ខ្ញុំមានជំនឿបងប្អូនទាំងអស់គ្នាដើម្បីទាមទារឲ្យស្ថានទូតអាមេរិកដើម្បីទាមទារឲ្យស្ថានទូតអាមេរិកជួយធ្វើអន្តរាគមន៍និងជួយការពារដល់សុខភាពពលរដ្ឋខ្មែរទូទាំងប្រទេសដើម្បីទាមទារក្រុមធូរទាមទារទៅក្រុមភីសេរីភាពយកមកជួយពលរដ្ឋខ្មែរវិញថ្ងៃនេះយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរយើងនឹងបោះតង់នៅកន្លែងនេះយើងនឹងស្នាក់នៅកន្លែងនេះជំនឿខ្ញុំថ្ងៃរហូតទៅបានទទួលកំណត់ផ្លៃសមរម្យបងប្អូនទាំង
ដើម្បីកុំឲ្យមានមើលទៅជារូបភាពអាក្រក់បងប្អូនតាមទូរទស្សន៍អាមេរិកគេសូមឲ្យយើងឈរតាមចិញ្ចើមស្មៅហើយយើងបោះតង់ទាំងអស់យើងនៅកន្លែងនេះទាំងលោកទាំងឆ្ងាយទាំងអស់គ្នាបងប្អូនសង្កេតទេគេឲ្យសូមបានផ្លាយឲ្យយើងຕົកផ្លាយយើងនៅត្រង់ស្មៅត្រង់តាមជា